បាទគឺសម្ដេចតេជោសែនបានលើកឡើងថាសម្ដេចចង់ឲ្យមានការធ្វើប្រជាមតិដើម្បីឈានទៅរកការកែនៅរដ្ឋធម្មនុញ្ញដើម្បីឲ្យមានការកាត់ទោសប្រហារជីវិតចំពោះជនល្មើសដែលរំលោភសន្តិវៈបាទទៅលើសាច់ញាតិដែលជាកូនបង្កើតឬក៏ចៅបង្កើតរបស់ខ្លួនបាទហើយការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបាទបែបនេះគឺធ្វើឡើងនៅកាលពីថ្ងៃម្សិលមិញនេះបាទបន្ទាប់ពីសម្ដេចបាទបានស្ដាប់អំពីភាពប្រិយផ្សៃបាទទៅលើកុមាររងគ្រោះដោយពួកគេត្រូវបានជីតាឪពុកឬក៏ឪពុកមីនិងបងប្អូនបាទរំលោភជាដើមក្នុងឱកាសដែលសម្ដេចនិងសម្ដេចកតិប្រិមដិតបានអញ្ជើញសម្ដេចសម្ណាលបាទជាមួយនឹងគ្រូនិងកុមារីរងគ្រោះបាទនៅឯមជ្ឈមណ្ឌលបាទបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងស្ដារនីតិសម្បទាបាទយុវនារីបាទអាហ្វេស៊ីបបាទទុំឌីបាទកាលពីថ្ងៃម្សិលមិញនេះហើយសម្ដេចតេជោសែនបានមានប្រសាសន៍ដោយអារម្មណ៍ក្តុកក្តួលយ៉ាងដូចនេះថាសម្ដេចចង់ឲ្យមានគំនិតព្រួយផ្ដោតធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបើកឲ្យមានទោសប្រហារជីវិតឡើងវិញចំពោះជនណាដែលរំលោភទៅលើកូនខ្លួនឯងបាទជីតារំលោភចៅខ្លួនឯងគួរកម្រិតទោសប្រហារជីវិតតែនេះគ្រាន់តែជាការគិតរបស់សម្ដេចនោះទេសម្ដេចជួនសែនបានដឹងទៀតថាការស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់ឲ្យមានទោសប្រហារជីវិតឡើងវិញនេះមិនមែនធ្វើទៅតាមសំណើបាទរបស់នាយករដ្ឋមន្ត្រីឬក៏សមាជិកសភានោះឡើយបាទពលត្រូវតែដើរធ្វើជាប្រជាមតិថាតើគួរឲ្យមានទោសប្រហារជីវិតឡើងវិញឬក៏អត់ហើយសម្ដេចបានបន្ថែមថាទោសប្រហារជីវិតនេះបាទកំណត់ត្រឹមជីតារំលោភចៅខ្លួនឯងបាទឪពុករំលោភកូនឪពុកមីរំលោភក្មួយជាដើមហើយលើកពីនេះបាទសម្ដេចតេជោយុរ៉ាំត្រីក៏បានគូបញ្ជាក់ដែរថាដោយមិនចង់ឃើញបាទការមើលស្រាលបាទចំពោះកុមារីនិងយុវតីរងគ្រោះដោយទង្វើរំលោភបំពានរូបរាងកាយនោះឡើយហើយសម្ដេចនិងសម្ដេចកតិប្រិមដិតបាទពិតជាបានយល់នៅការជឿចាប់របស់កុមារីនិងបាទយុវតីដែលរងគ្រោះដោយអំពើព្រៃដល់ព្រៃផ្សាយមួយនេះនោះទេបាទឥឡូវយើងទៅស្ដាប់ក៏ដូចជាទស្សនានៅវិសាសរបស់សម្ដេចតេជោបាទកាលពី2ថ្ងៃមុនតាបាននិយាយជាមួយនឹងយាយថាចង់មានគំនិតព្រួយផ្ដើមដើម្បីធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមកឲ្យមានទោសប្រហារជីវិតឡើងវិញចំពោះជនណាជនណាដែលរំលោភទៅលើកូនខ្លួនឯងឪពុករំលោភកូនខ្លួនឯងជីតារំលោភចៅខ្លួនឯងគួរកម្រិតទោសប្រហារជីវិតតែនេះគ្រាន់តែជាគិតជាការគិតរបស់តាទេពេលនោះយាយបានប្រាប់ថាគួរត្រឹមតែដាក់ទោសមួយជីវិតជាប់គុកមួយជីវិតបានហើយតែរឿងទៅធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញប្រហែលជាมันអាចធ្វើតាមសំណើរបស់នាយករដ្ឋមន្ត្រីឬក៏សមាជិករដ្ឋសភាតែធ្វើជាសេចក្តីស្នើច្បាប់ឬសេចក្តីព្រាងច្បាប់ទេប្រហែលជាដើរដល់ការធ្វើប្រជាមតិ
ថាគួរមានទោសប្រហារជីវិតឡើងវិញឬអត់ប៉ុន្តែទោសប្រហារជីវិតនេះគួរកំណត់ត្រឹមតែជីតារំលោភចៅខ្លួនឯងឪពុករំលោភកូនខ្លួនឯងឪពុកមីរំលោភលើក្មួយខ្លួនឯងត្រឹមកម្រិតប៉ុណ្ណេះអាចថាសមស្របប៉ុន្តែរឿងនេះគឺជាការគិតរបស់តាតែតាមិនប្រើអំណាចរបស់តាដើម្បីស្នើសុំព្រះមហាក្សត្រដើម្បីនឹងធ្វើការកែរដ្ឋធម្មនុញ្ញធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបើក៏មានទោសប្រហារជីវិតឡើងវិញទេហើយក៏មិនស្នើសុំឲ្យសមាជិករដ្ឋសភាដើម្បីចុះហត្ថលេខាស្នើសុំធ្វើវិសោធនកម្មដែរបើសិនជាតម្រូវបែបនេះគឺចាំបាច់ត្រូវធ្វើប្រជាមតិទូទាំងប្រទេសដើម្បីសម្រេចថាតើត្រូវធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឬអត់ហើយតើតាមើលឃើញស្ថានភាពនេះវាហួសវាធ្ងន់ហួសដូចជាអំបញ្ញវិញចៅចៅមិនតន់ទាំងចេះនិយាយស្រីគ្រប់គ្រាន់ផងនោះបែរជាទៅទទួលជាតារំលោភរឿងអណ័យអធមវាបែបនេះតាយល់ការឈឺចាប់របស់ចៅចៅហើយការឈឺចាប់នេះវាប៉ះទង្គិចធំមិនមែនគ្រាន់តែសម្រាប់ខ្លួនចៅចៅទេក៏ប៉ុន្តែសម្រាប់អ្នកដែលមានចិត្តជាមនុស្សដែលមិនមែនជាដេរិឆានក៏ត្រូវទទួលការប៉ះពាល់ខាងផ្លូវចិត្តផងដែរក្នុងនោះមានតានិងយាយបាទទន្ទឹមគ្នាដែរសម្ដេចនាយជួនសែនក៏បានសង្កត់ធ្ងន់ថាកុមារីនិងយុវតីនៅក្នុងមជ្ឈមណ្ឌលនេះបើជានារីរងគ្រោះដោយអំពើរំលោភបំពានមិនមែនជានារីស្ម័គ្រចិត្តក្នុងការប្រកបរបររកស៊ីផ្លូវភេទនោះទេដែលថ្ងៃមុខនឹងក្លាយទៅជាភរិយាបើជាម្ដាយគេដ៏ល្អដូច្នេះមិនត្រូវរើសអើងចំពោះពួកគេនោះឡើយហើយសម្ដេចបានផ្ដាំផ្ញើដល់កុមារីនិងយុវតីរងគ្រោះនៅក្នុងមជ្ឈមណ្ឌលទាំងអស់មិនត្រូវបណ្ដោយខ្លួនរហូតឈានទៅប្រព្រឹត្តទង្វើខុសពីសិលធម៌សង្គមនោះឡើយ